មកហ្នឹងខ្ញុំធ្វើនេះកំយកកម្មាមកធ្វើជាសម្រាប់ចងសក់ចេះណាហើយដំបូងហ្នឹងយើងមានកម្មាយកកម្មាបងកយើងយកកាត់មកអស់មកណាហើយយើងកាត់ប្រវែងប្រហែលជាអឺតាមទំហំអឺសម្រាប់ចងសក់យើងចង់បានណាយើងអាច5លេខឡើង5លេខ6លេខ7លេខអីចឹងទៅរបស់ខ្ញុំយកដូច8លេខអីហ្នឹង7 8លេខអីព្រួយទំហំកដាលណាអត់តូចពេកហើយក៏មិនធំពេកល្មមមកចងសក់ហើយយើងកាត់មកអស់ចឹងហើយមកអស់មកអស់ប្រវែងកម្មាហ្នឹងហើយយើងយកវាមកដេដេមុខហ្នឹងហើយបន្ទាប់មកចាំយើងបត់វាដាក់ធ្វើស្ទាប់លើស្ទាប់ក្រោមអញ្ចឹងណាដូចក្នុងវីដេអូខ្ញុំនឹងអញ្ចឹងហ្នឹងហើយអាចមើលឡើងវិញម្ដងទៀតទៅហ្នឹងហើយមើលហើយយើងដេយើងដាក់ដូចខ្ញុំដាក់អញ្ចឹងហើយយើងដេហើយយើងចិត្តតែហូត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 វាតលអស់តទៅដល់ធ្នេរបស់វាដើមណាហ្នឹងហើយយើងដេអញ្ចឹងមកដេដូចខ្ញុំដេហ្នឹងទៅហ្នឹងលឿនហើយវាស្រួលហូតទៀតយើងមិនបាច់រកអីទៅអង្គុយហូតអីនេះដេដល់ដល់កន្លែងដើមវាវិញមកវាសនុកយើងហូតឥឡូវដេបានប៉ុណ្ណឹងហើយទុកទុកប្រឡោះប្រហែលជាមួយលេខពីរលេខអីទៅហ្នឹងហើយទុកប្រឡោះបន្តិចសម្រាប់យើងហូតបានណាហ្នឹងហើយបន្ទាប់ពីយើងកាត់អំបោះកាត់ចេះកាត់អីហើយយើងយកវាមកអង្គុយហូតមកហ្នឹងហើយហូតហូតយកខាងត្រូវហ្នឹងហើយហូតវាចឹងមកហូតតអស់ណាហូតវាតអស់ទៅមកពីខាងត្រូវមកនេះប្រវែងកម្មាបងកនេះកម្មាបងកយើងអាទូចយើងកាត់ហើយយើង7 8លេខបាត់ប្រវែងក៏អស់កំណាត់កម្មានោះមកល្មមសម្រាប់ចងសក់យើងឃើញស្អាតហើយអាខ្ញុំយកនេះប្រហែលជា8លេខឯងហ្នឹងហើយខ្ញុំអត់បានវាស់ឲ្យដែរខ្ញុំឃើញតំណងប៉ុណ្ណឹងខ្ញុំកាត់ទៅប៉ុណ្ណឹងទៅហើយអាកស៊ូស៊ូរិតនេះខ្ញុំយក20លេខយក20លេខដោយសារវាត្រូវចងទៅអីទៀតមកល្មមយើងអឺចងសក់យើងហ្នឹងហើយយើងដាក់ចូលខ្ទាស់ចឹងមកអឺដាក់កស៊ូចូលហ្នឹងដាក់កស៊ូចូលអានេះទប់កុំឲ្យវាមកខាងទៀតវារលទៅមុខឲ្យយើងពិបាកយើងទាញទៅទាញមកដាក់ខ្ទាស់វាអញ្ចឹងទៅវាស្រួលហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេគឺរបៀបចងរបៀបដេងាយងាយស្រួលស្រួលងាយងាយស្រួលស្រួលបន្ទាប់ពីយើងដាក់កស៊ូយើងហើយយើងចងក៏បានយើងដេក៏បានដែរបើយើងម៉ាស៊ីននេះម៉ាស៊ីនដេនៅឆ្ងាយដល់អញ្ចឹងខ្ញុំខ្ជិលដើរទៅក្រោយខ្ញុំចងអញ្ចឹងទៅយើងដេក៏បានដេដាក់កស៊ូទល់មុខគ្នាហើយយើងដេណាហើយមកល្មមមកល្មមសម្រាប់ចងសក់យើងយើងយកអំវងយើងយកអំវងមកល្មមសម្រាប់ចងសក់យើងហ្នឹងទៅមកមកល្មមទៅហ្នឹងហើយបន្ទាប់យើងដេហើយយើងញាត់ចូលហើយយើងបិទមុខវាវិញណាយើងដាក់ម៉ាស៊ីនដេដេ100ទៅកន្លែងយើងទុកធ្នេហូតមិញណានេះហើយមានទំហំវាមានតាមហ្នឹងនេះឃើញមានតែធំមានតែតូចមានតែកដាលអញ្ចឹងទៅហ្នឹងធ្វើពីកម្មាតែប៉ុណ្្នឹងវីដេអូខ្ញុំអរគុណច្រើនជម្រាបលា។